អើកប៉ាក់ខ្ញុំដៃនេះមានពឹសផងអាយ៉ារឿងស្អីខ្ញុំដាក់ថ្នាំសម្រាប់បងនោះថាស៊ីម៉ៃមើលតែនេះកុំធ្វើអីឲ្យខ្មាស់គេសោះបងស៊ីនបងនិយាយទៅបងតើការនាងឬក៏តើការខ្ញុំគាត់ទេគាត់ត្រូវការយើងយូរហើយខ្ញុំនាងប៉ុន្តែមិនទាន់មាននាងតែមែនទេនាងថោកទៀតនាងថោកទៀតណានាងនិយាយមើលនៅលើក្បាលពោះគាត់មានស្នាមរបួសប្រមាណកន្លែងដែរនៅស្ងៀមនាងហឺបានហើយនាងទៅពីរឆ្វាយគ្នាទៅប្រយ័ត្នមានអ្នកស្លាប់ណាចាប់ខ្ញុំប្រាប់តាមត្រង់ទៅចុះខ្ញុំត្រូវការពួកនាងទេមិនត្រូវការទេមិនត្រូវការទេយើងមិនកសើខ្លាំងម៉េចត្រឹមនោះស្រីផ្ទះទៀតហ៎សិនញមិញខ្ញុំទៅផ្ទះសំណាក់ប៉ាពូរងចាំអង្គ3ថ្ងៃខ្ញុំឲ្យបងដោះស្រាយដោះស្រាយរឿងនេះឲ្យខ្ញុំបាត់ច្បាស់លាស់នាងនាងនាងហេស្រីឆ្នាំនេះចង់បានប្រុសចង់ឈួតទៅហើយបងសំឡាញ់នេះនេះនេះកប៉ាខ្ញុំនេះកប៉ាខ្ញុំបងសំឡាញ់នេះកប៉ាខ្ញុំនេះកប៉ាខ្ញុំថយចេញលើកដៃលើកដៃបងសំឡាញ់បងសំឡាញ់អ្នកបងអ្នកបងអ្នកបងមកហើយអីបងនាងមកដល់ពីកាខ្ញុំខ្ញុំតែមកដល់ខ្ញុំលើកថាបងតែមកវិញខ្ញុំក៏មកមើលគាត់ប្រភេទតែខ្ញុំបានយកឆ្នាំបើមកច្រើនទៀតខ្ញុំបានផ្ញើនៅកន្លែងលោកម្ចាស់ស៊ឺហេតុអីបងមិនទៅលេងកន្លែងបងមុនសិនអ្នកបងខ្ញុំស្មានថានៅបងសម្រាប់លោកតាហាងហេតុនេះខ្ញុំមិនហ៊ានទៅរំខានពួកយើងទាំងពីរយូរណាស់ហើយមិនដាច់ជជែកគ្នាលេងទេមកពួកយើងក៏រវល់គាត់អីអាចក៏ស្គាល់ពីរសជាតិម្នាក់ឯងតែយ៉ាងម៉េចទៅលោកម្ចាស់តើលោកចង់ទៅណាលោកសិស្សលោកមិនចង់ពេលល្អណាខ្ញុំចង់ប្រាប់លោកថារឿងនេះខ្ញុំជួយមិនមានស្រេចទៅលើអីទេលោកចង់គម្រាមខ្ញុំហ៎បើខ្ញុំមានសមត្ថភាពខ្ញុំនឹងជួយអ្នកទាំងអស់គ្នាមិនខានហើយតែខ្ញុំអត់សមត្ថភាពហើយតើអីមានបញ្ហាអីលោកប្រាប់ខ្ញុំច្បាស់មើលតើតកោសិស្សនឹងមានសង្សារប្រមាណអ្នកអឺបើតាមខ្ញុំដឹងបញ្ហាគឺមានតែស្រីនៅក្នុងបន្ទប់ឯងប៉ុណ្ណោះណែមុននេះលោកដឹងណែមិនក៏មិនដោះស្រាយប្រាប់ខ្ញុំផងបញ្ហាជប់សង្សារគឺជារឿងល្អទេរឿងអីខ្ញុំនៅរំខានឯងនេះជាសំណាងអីមានប្រកបដីទៀតសុំមិនទៅយកសពក៏មិនដែរផងឆេះសំណាងផងខ្ញុំវិទ្យពួកនេះធ្វើស្លាប់ណាលោកនៅថាសំណាងទៀតលោកមិនដឹងទេអេថាងស៊ឹមមិនធ្វើមនុស្សឆ្នាំបន្តិចមែនប៉ុន្តែលោកលុំនឹងទៅប្រកាសជាអត់បញ្ហាអីទេចុះឈិញអីផងនាងនាងជាប្អូនជាដូនមួយអ្នកស្រីនាងជាមេប៉ាម្នាក់នៅជីហ្វុងនៅទីនោះអ្នកណាក៏ស្គាល់នាងដែរថាម៉េចនាងជាមេប៉ានាងជាស្រីម្នាក់ដ៏ល្បីឈ្មោះក្នុងពិភពគុនអ្នកណាក៏ស្គាល់នាងដែរអាយ៉ាបើចឹងស្លាប់ហើយម៉េចក៏លោកថាគ្មានបញ្ហាអេនាងមានចិត្តទន់ដូចទឹកគ្មានបញ្ហាអីទេតាំងពីដើមមកអ្នកប្រុសសិនមានឆ្វេងផងមានស្ដាំផងច្រើនឆ្នាំមកនេះគ្មានបញ្ហាអីទេមានអីគួរឲ្យខ្លាចច្រើនឆ្នាំផងហ៎បើចឹងម៉េចប្រពន្ធគេធ្វើយ៉ាងណាទៅអាយ៉ាឆាប់ត្រឡប់ទៅវិញទៅឆាប់ត្រឡប់ទៅសុបាយទៅតែប្រយ័ត្នគូតឯងផងណាប្រយ័ត្នគូតខ្ញុំអ៊ីហ្វូអាយចាប់ចិត្តចាត់បានមែនអ្នកបងប្រសាតែទៅអ
coi cho tay chăm coi cho tay bằng ra đi chia cầm hoa rồi bằng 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 chụp bằng sợi chăm hai mày có cạnh bằng chăng ọt đi ọt đừng cạnh nữa hai mày có thạc miến hả bằng quậy nữa cứ miến ấy đi nẹp bằng cam bị dục mày tam phật khi mà đăng tê กลายมาบังสไลน์ในเย็บปรับขยำเธอบังบัดกาจองจังนึกหลักนะนึกหลักการปัดกินจังตีขยำกระปงตะชกอทางให้ได้ข้าไปยกไม้บังมาสกอดขยำยังไม่นึงกดบังตราดบุ้ยอดเตอดเตมันตอนเจตีหลบบังมีไปเจี๊ยคนปะกายกำลังเทียบคลังคลาระบนแต่งตัวขมิ้นไอ้กัวอาจารย์ที่เมนตีแต่บังเจอท่าก็ตลับมาเป็นเล็กนี่โดยจีจำไล่คลังไหมมันไล่เต้โอนสำลันมีปุ่นปุ่นสาดโดยจะโอนจังไม่ได้จำไล่เต้ไม่บ้างจะกอดซาซาเข้มจังนะกูชงาไหมบางสไลค์เข้มจีสไลค์ละตาแมนแมนตามเข้มเยอะบางทรายอับมีจมือไอเต้นี่มาปีกำลังเทียบกับคลังไปบางทลายขี้ยมทานในตรายเต้ยตรายตรายโอ้ทายก็ตรายได้ปันตายกับปากไปคุกบองเตี้ยเลยกันเรามาบางทลายมาเจนเลนซาไอเต้ยหันไอบางที่มาดังในเจนเลนซาไปเลยปัจจุบันสบายนะช่อมสิทธิ์สุดแต่พูดช่อมสิทธิ์ตั้งวะสินอิมันเตรียมไว้รับบุญอย่างถึงมุนวิมันอายุรู้บางตีแต่สมองมันโดนถ้าลูกรู้ไหมบาดเจ็บจิบบาดบุบเวจีปนแต่ทวายบุบเวบันจีมินเวกรันตายจีมนุปิกามันเนปปนองยังไอ้ผู้ไอ้ทำจับวีแต่บาดเจ็บมันได้เวียแต่ได้จริงเลี้ยงตัวเองผู้ไอ้ท่าเตมือแต่ยังจะจับผู้ไอ้บังคับใส่ลงไปปะไม่ไหนนะบังเซนเซงเอ็มช่องสังตีในปะหายจิตทรัพย์นักขันเจนสตึกบัตรหันนึ่งอะไรหายสภาพอะไรลุ่มจังดีจะปะดะมนุษย์ได้ยังเอาตัวมกบในกบายสินอิมันผู้วิบันเอาเปรียบนำสามาปรับยังท่าในครั้งสปอนในใจท่าสินอิมันบานตัดดอจิงลิงได้สวัสดิภิบหายกระบี่มันปัญหาคู่กบ่าระบุวิบันปิจิบาจีอหายสมลุกจ่าเรียบจำแผนการจีบันต้นลูกมันเจ้าบ้านจัดเกียร์ในกบายครวนสนิมันอยู่ไหมลูกไม่ปะพัดเจ็บประแกมไหมลูกไม่ปะลูกปรับเชื่อมมือเนี่ยแต่บังคับไม่จีนเลยนะหรือนี่พวกไอ้มันปะจ้องดังตีฉันเป็นเชื่อจังตึกกูเจ้ายืดตึกออกเรียบจอมครุ่นฉันดำน้ำจีบมันต้นฉีดเป็นสนิมมันต้นจีรบุไว้โจทย์ตั้งวิธีมันดอกอ้าโยกูเจอมุกจะขามันขามันไอ้ไอ้ยงเด็กใส่ตะปีนไอ้มันปรบเป็นทุกไรติดสอบเริ่มจ้าเมียนสบดสบดช่องนานาเก็บพยักช่องเราบากไม่ได้ดังท่านไหนนะให้นายบอกสิ้นในเรื่องสิ้นช่องมันเสียสอบประมาณที่ช่วยอ่านช่องสลับพอมั้ยบ้านนี้สินิมิงบังเจียมนุ่มหมดตายตายจัดกับบังบังตายแต่ดาวไซจีมวยขยมขยมนับแต่สำนักรองจับบังอ้อมมวยกับนัดไงแต่ให้บังมันมาก็ให้เจ้าจำขยมแต่เราบังดับเตะขยมมันทว่าไอ้บังเก่งมันลุ่ยแง่มันชงันสมบัตินี่มันไว้อันติดดิขยมนั่งทันนับขยมเอาลงมันจ้าทางซีเมนต์นี่นักเมย์ไอ้แต่ลงมันจ้าบังสายปรับนี่ปีไปมัดเต้ทำไมไม่กินเนื้อดังท่าช่วงดังท่าสมัยอ้อมเหมือนเต้ช่วงดังนี้เราแจกตรงนี้เลยขยำได้ขยำดังคลาคลาได้ตาเส้นมันเหม็นสงสารประมาณนี้เหล่ามันจ้าขยำจีแนบบำราขยำดังมันจานเต้ดังปนันยีปนังเมาบัดตาขยำดังนุ้งเกมินแต่เชิงอีฟงนังทางสี่เหม็นปีนี้ลูกซื้อกันยังจังได้สำนักละอ้อได้มีแต่ปีนี้ปอนจังสุดรอสไลเต้บ้านไอ้ขยำตรอสไลจะมุ่งขึ้นไปโต้หนุ่มสันลุงจ้าสุดสุดเลย
លោកបងថាហេនេះជាមួយតើលោកបងខ្ញុំគឺលូជីងហ្វុងអូលូជីងហ្វុងលូជីងហ្វុងលូជីងហ្វុងត្រូវរកខ្ញុំមិនកាច់ដែរបងថាពេលដែលយើងស្បោះស្បាយទាំងពីរនេះនៅលើកំពូលភ្នំនោះបងភ្លេចអស់ហើយមែនទេនេះស៊ីស៊ីនចង្រៃនេះមិនក៏ប្រាប់យើងថាមានតែពីរនាក់អញ្ចឹងឥឡូវនេះមិនស្រាប់តែមានអ្នកទី3ទៀតហើយសុំទុននេះខ្ញុំដូចភ្លេចអស់ហើយបងថាខ្ញុំដឹងថាបងមិនក្បត់ខ្ញុំទេបងថាខ្ញុំថែមទាំងដឹងថាបងមានប្រពន្ធតែខ្ញុំមិនប្រកាន់ទេខ្ញុំមិនចង់បានឋានៈមិនទាមទារគេឈ្មោះអើតែយើងទាំងពីរបានរួមរស់ជាមួយគ្នានឹងខ្ញុំពេញចិត្តណាស់ទៅហើយបើធ្វើអញ្ចឹងនាងវេទនាណាស់ណាបងថាខ្ញុំពិតជាមិនត្រូវការមែនណាលើកនេះខ្ញុំបាននិយាយប្រាប់បងតាមត្រូវឪពុកម្ដាយខ្ញុំបង្ខំឲ្យខ្ញុំរៀបការជាមួយប្អូនម្ចាស់ទៅនេះជាគូរំដងប្អូនម្ចាស់តើព្រះអង្គម្ចាស់តើពិតមែនតើជាមនុស្សល្អតើមិនមែនជាគូស្នេហ៍នៅក្នុងចិត្តខ្ញុំទេក្នុងចិត្តខ្ញុំមានតែបងម្នាក់គាត់អីកណ្ដវីពុំមែនទេគិតយ៉ាងម៉េចចេះយើងចាំណៃបងក្រាន់តែរកកន្លែងឲ្យខ្ញុំស្នាក់នៅដែលសមរម្យតើបានហើយខ្ញុំមានទៀមទាអ្វីពីបងទីបងកំរំអីបងថាក្នុងមួយជីវិតនេះខ្ញុំនឹងនៅរួមរស់ជាមួយបងជារៀងរហូតពីព្រោះនៅក្នុងលោកនេះក្រៅពីរូបបងខ្ញុំគ្មានអ្នកណាផ្សេងទៀតទេគឺមានតែបងម្នាក់ប៉ុណ្ណោះអាចចង្រៃសិនមិនឯងសាងបាបកម្មអីខ្លះបានជាឯងឲ្យយើងមកដោះស្រាយចំនួនឯងទៅវិញសុយសិនវីបយអះក្រៃអ្នកប្រុសទៅលួងថាងស៊ីមីងមែនទេថាងស៊ីមីងស្អីពេលខ្ញុំចេញពីផ្ទះបានជួបលូជីហ្វុងតើអ្នកស្គាល់លូជីហ្វុងនោះទេហាអ្នកនឹងធំលូមិនគ្នាមកដែរហោះនាងដឹងតើតើខ្ញុំតាក់ទងជាមួយនាងនោះយ៉ាងម៉េចដែរចាប់ញាប់អះខ្ញុំដឹងតិចតួចទេខ្ញុំដឹងខ្លះខ្លះដែរពួកនាងមកប្រាប់ខ្ញុំថាស៊ីមីងស្អីគេនោះមានសង្សារតែពីរនាក់ទេឥឡូវនេះស្រាប់តែចេញអ្នកទី3មកទៀតហើយនឹងឆាប់ប្រាប់ខ្ញុំត្រង់មើលតើអន្តិតនោះមានសង្សារប្រមាណអ្នកទៅឆាប់និយាយមកហ៎លោកម្ចាស់លោកម្ចាស់ដាស់ចោលដាល់ឡើងអញ្ចឹងខ្ញុំវិលមុខណាតើខ្ញុំនៅមានមជ្ឈបាយទៀតឥឡូវនេះអ្នកលៀងលូបានរត់ចេញផ្ទះហើយទោះជានឹងចង់ទៅផ្ទះវិញក៏នឹងតែមិនកើតដែរឥឡូវនេះអត់ជួយធ្វើយ៉ាងម៉េចទៅគឺនេះសង្ឃឹមទៅលើខ្ញុំម្នាក់គត់នេះមិនទេម្ដងនេះធ្ងន់ធ្ងរហើយអ្នកនាងលូក៏អាណិតណាស់លោកម្ចាស់លោកសាងបាបច្រើនណាស់មកតាននិយាយថាម៉េចខ្ញុំថាឲ្យលោកម្ចាស់ម្នាក់នោះលោកម្ចាស់ម្នាក់នោះសាងបាបកម្មឲ្យរត់ចូលក្នុងដីបាត់ហើយឯខ្ញុំវិញទោះឲ្យខ្ញុំមកជួយដោះស្រាយបាបកម្មរបស់លោកម្ចាស់ម្នាក់នោះខ្ញុំគឺជាមនុស្សគឺជាមនុស្សម្នាក់គួរអាណិតណាស់និយាយមើលតើនាងម្នាក់នោះដោះស្រាយគេយ៉ាងម៉េចឥឡូវនេះតើនាងនៅណានាងកំពុងតែចាំនៅមាត់ទ្វារណោះឯឡើងចិត្តចុះលោកម្ចាស់កំតកហល់អីលោកម្ចាស់ឲ្យនាងនៅស្នាក់នៅផ្ទះសំណាក់សិនទេមានការអីចាំនិយាយគ្នាពេលក្រោយទៀតអូអញ្ចឹងគឺមានធ្វើអញ្ចឹងអីបានហើយអេចាំសិនពួកនេះជួយគិតមើលតើពួកនេះគួរប្រាប់ប្រវត្តិនៅនឹងលូឲ្យខ្ញុំដឹងទេបើមិនអញ្ចឹងទេបាយការថ្ងៃក្រោយណាហ៎អើបញ្ហានេះខ្ញុំបានដឹងខ្លះខ្លះដែរនាងឈ្មោះជូជីងហ្វុងកັບប៉ាត់អពុកម្ដាយនាងបាទភ្ជាប់ពាក្យនាងជាមួយនឹងវ៉ៃយីនវ៉ៃយីគេមានឋានៈជាប្រុសម្ចាស់មែននេះជាកូនចៅចំណាត់ក្រោយរបស់លោកមេតោះលោកម្ចាស់ពិតជាកិត្តិយសលោកហើយពនាងមកនៅជាមួយព្រះអង្គម្ចាស់សុខចិត្តមកនៅជាមួយលើខ្ញុំមិនអាចទទួលនាងបានទេចំណាយផ្ទះរបស់នាងពុកនាងជាសំណាក់កាពីទាំង72នៅក្នុងរាជធានីហើយរហស្សនាមគាត់ហៅថាសម្រាប់ខ្មែរមេតាលូចំណាយម្ដាយនាងជាកពុះស្រីឆ្នាំរហស្សនាមកបិត1ប្រហាចចា7គាត់ម្នាក់ឯងឆ្លងកាត់28ដំណាក់ក្នុងដំណាក់លងកាន់គាត់មានឈ្មោះល្បីល្បាញណាស់អសន្ធមចំណាយអ្នកនាងលូវិញខ្ញុំលើអ្នកគុណនិយមនិយាយថានាងហាត់សម្ដែងវិជ្ជាគុណពុកម្ដាយនាងហើយនាងក៏ចេះវិជ្ជាគុណដែរម្យ៉ាងទៀតខ្ញុំលើថាដើរពួកយងដែរនៅក្នុងដៃនាងនោះពេលដែលនាងកវីដូចជាប្រសើរអញ្ចឹងខ្ញុំងប់មែនទេហើយហេតុអីបានជាខ្ញុំកម្មខ្លាំងម្ល៉េះស្លាប់បាត់ជាប់
លោកចាស់លោកចាស់ពិតជាស្អាតមែនបងថោងមិនបងសម្លាប់មកខ្ញុំយ៉ាងនេះអត់ទេអត់ទេនៅនឹងលោកបងថោងមិនបងគួរសងចំពោះខ្ញុំម្ល៉េះពីមុនបងហៅខ្ញុំថាជីងហ្វឹងបានហើយជីងហ្វឹងទៅទៅណាទៅរីកទីនេះណាពួកយើងទៅរកកន្លែងស្នាក់សិនបាននេះជាការប្រសើរណាស់ខ្ញុំមិនចង់ឲ្យបងលំបាកទេពួកយើងទៅដំណើរទៅអូនស្រួលស្រួលណាស់ណាស់ខ្ញុំថាថ្មីទៅបងដល់ឆាប់សុំជួយសុំជួយឆាប់ទៅខាប់ទៅឡាយស្រួលណែស្រុកជីងពេជ្រមានរបស់ល្អៗច្រើនណាស់នៅក្នុងរាជធានីរបស់ទាំងនេះមិនដែលមានទេក៏ប៉ុន្តែរាជធានីគឺជារាជធានីណារាជធានីគឺជាកន្លែងល្អកន្លែងផ្សេងទៀតគឺមិនអាចប្រៀបស្មើបានទេអេបានហើយកំប៉ាក់របស់គេប្លាក់របស់គេហ្នឹងប៉ុន្តែបងថោងទីនេះមានបោះល្អជាងកន្លែងផ្សេងផ្សេងទៅហើយអឺជីងហ្វុងនាងលួចចេញពីផ្ទះលើកនេះមិនខ្លាចពុកម្ដាយនាងតាមរកនាងទេឬក៏ព្រួយចិត្តទេគាត់ចាប់បានតែអំណាចទេឃើញព្រះអង្គម្ចាស់ទៅមានអំណាចហើយបង្ខំឲ្យខ្ញុំរៀបការជាមួយព្រះអង្គខ្ញុំមិនមែនជាកូនអង្គសម្រាប់ឲ្យគេលើកចោះលើកឡើងទេណែក្នុងលោកនេះណាតើមានឪពុកម្ដាយណាដែលមិនចេះស្រឡាញ់កូនតើមានឪពុកម្ដាយណាដែលមិនចង់ឲ្យកូនស្រីល្អនោះហើយដូច្នេះយើងត្រូវតែពិចារណាចំពោះរឿងនេះឲ្យមែនទែនបងថោងបងនិយាយនេះមានន័យថាម៉េចបងចង់ឲ្យខ្ញុំមែនទេអត់ទេខ្ញុំនិយាយតាមការពិតតែចាប់ប៉ាម្ដាយបងមកខំឲ្យបងរៀបការជាមួយមនុស្សដែលមិនពេញចិត្តតាបងចេះប្រំទេរឿងនេះពិបាកនិយាយណាស់ព្រោះខ្ញុំគ្មានពុកម្ដាយផងត្រូវហើយខ្ញុំមិនដែលសួរបងទេបងមិនចេះចិត្តប្រពន្ធបងចាស់ហេតុអីកាលណោះបងប្រំរៀបការជាមួយនាងអូខ្ញុំក៏អត់ដឹងដែរហើយបងថោងបងបច្ចិបង្វែងអស់ហើយឥឡូវនេះកាន់តែវិញហើយខ្ញុំលេខថាកបោបងត្រូវរបើហ្នឹងហើយរបើធ្ងន់ធ្ងន់ណាអោះអូនសុយលូអពុយយើងពុយយើងយ៉ាងម៉េចអពុយយើងអខ្ញុំខ្ញុំមានណែបងថោងនៅទីនេះមិនក៏បាននិយាយអញ្ចឹងនោះសម្ដងអស់មើលទៅយើងបែបបន្តមកធ្វើអីគេទេបើមិនចឹងទេជាប់នេះសុំទោសបងស្រីលឹងកុំបន្ទោសខ្ញុំណាដោយសារកិច្ចការច្រើនពេកខ្ញុំភ្លេចអស់ឡាប់សតិមែនប្រជាចាស់នឹងពិតជាស្អាតអស់ចាស់អេផ្ទះសំណាក់នេះស្អាតណាស់ខ្ញុំនៅទីនេះចាស់មានអីកុំអីនៅនេះបានហាត់អីតើមកអើយមិនកើតទេអ្នកប្រុសចេញមកថាកែត្រៀមចាំបន្ទប់ឲ្យខ្ញុំមួយមកអោចាសុំចាំបន្តិចអ្នកបំរើបាទនាំពួកគាត់ទាំងពីរចូលបន្ទប់បាទអ្នកទាំងពីរសុំចេញមកតាមខ្ញុំតាបងថាបំរើម៉ែចេញបានចេញសុំចេញមកឡោហេនំសែមកដល់ទីនេះផងសុំចេញមកអ្នកទាំងពីរគឺបន្ទប់នេះហើយអ្នកទាំងពីរនៅខាងក្រៅបន្ទប់នេះមានភ្នំខ្ញុំជឿថាអ្នកទាំងពីរប្រកាសចាំពេញចិត្តមកសុំចេះញ៉ៃចុះអើទេនេះនៅតែឯងទេខ្ញុំយល់ហើយអត់បញ្ហាទេអ្នកណាក៏ដោយឲ្យតមកទីនេះគឺតែងតែនិយាយអញ្ចឹងមកថាទេតែចិត្តនោះញ័រយ៉ាងម៉េចមិនពេញចិត្តនៅបន្ទប់នេះទេបើមិនពេញចិត្តទេខ្ញុំដកថ្មីផ្សេងទៀតជូនគាត់ចូលតែមេខ្លាប់តកែងក្រែរឹងក្រែនេះទុនបែកហើយនៅភៀកខាងត្បូងចម្លែកណាស់មានក្រែទុនបែបនេះរឹងមានស្អីល្អទេក្រែរឹងពេកធ្វើឲ្យឈឺខ្លួនណាជាពិសេសចុកខ្នងតែម្ដងហើយហើយក៏ប៉ុន្តែបាត់ទុនពេកក៏មិនកើតដែររឹងតិចប្រហែលជាស្រួលណោះអីយ៉ាខ្ញុំចង់បានរឹងតិចដែរសិងឯងមិញបងថោកទៀតណាថងសម័យអាយ៉ានេះនាងចង់ធ្វើអីហ្នឹងខ្ញុំធ្វើស្អីហេសើចចង្រៃនាងជាអ្នកណា
ខ្ញុំប្រាប់ឈ្មោះតែខ្ញុំវាយនាងអេកុំអីដៃនេះមានពឹសផងណែនាងមិនទេគឺបាត់ខាងមិនសិឈុនបាននេះដឹកជាការល្អប៉ុន្តែយឺតពេលទៅហើយនាងរួមផុតពីបីយាមទៀតទេពេលរបស់នាងប៉ុណ្ណឹងมันอาจทั่วไว้เขียบบ้านติ้งโอ้ยเอ๊ะบองโปรเอ๊ะบองโปรบองโปรบองโปรพวกนี้ทั่วกี้สลับไอ้บองทองบองตกจัดจ้ะปื้นนุ่งเขียบมันสาบอาหารกี้กรอนแต่สลับแต่ปะนาติ้งทางสีฟ้องคือนิ้งขยับคือวิรณารีเย็นเลยชั่วโมงลุยจึงฟ้องบ้าขยับโดนจมูกนิ้งให้เส้นนี้มิ้งขยับจมูกบ้องกันจังได้มันใส่กันทิ้งไว้หอมาก้าวยันสังเสียงเสื่อมหอย问世间几多有情人，终身挽手共此生。问世间情为何物，爱是苦兼也是甜。问世间几多有情人。តាំងពីផ្សំមិញម្លេះខ្ញុំត្រូវពួតនេះធ្វើវិញអស់ហើយបងថងមកពីបងមានរូបរាងសង្ហាពេកទៅមានរឿងនេះកើតឡើងនាំទុកដល់ខ្លួនឯងគឺស្មុគស្មាញជាងនេះទៅទៀតថ្ងៃក្រោយបងមានរឿងនេះទៀតអូននឹងចេញមកជួយដោះស្រាយឲ្យបងដោះស្រាយខ្លួនឯងសិនណាចាំនិយាយបងថងបាននិយាយអីណាអត់ឯណាសិនេមិនអាមនុស្សខោទៀតអាមនុស្សបោកមានទុកខាងលើកំរបងនាងឯងយឺតទៅទុកទេអេហេតុអីអូមិនខ្លាចនាងទេ
ខ្ញុំទៅបន្ទប់ទាំងផ្ទះអូនទី3ហេបងមកធ្វើអីទៀតអូនកុំច្រឡំអសោះណាបងនឹងនៅនឹងនោះគឺជាមិត្តភក្តិគ្នាទេគ្មានស្អីទេមែនណាចុះហេតុអីគ្នាកាពេបងនឹងជាបងប្អូនខាងប្រពន្ធបងដូច្នេះត្រូវការពីបងចឹងហើយមុននេះនឹងស្មានថាអូនជំនួសប៉ាឈិនអ៊ីអញ្ចឹងហើយបានចិត្តដាល់គ្នាជាមួយអូនទៅប៉ាមែនទេមិនក៏សាច់ញាតិប្រពន្ធបងច្រើនម្ល៉េះឈិនអ៊ីលុនគួរឲ្យស្អប់នោះក៏សាច់ញាតិប្រពន្ធបងដែរហេឈប់លឹងពីនឹងទៅនាងម្នាក់នោះឲ្យទៅជួបលោកណាមូលក៏គូតបងលើកនឹងឥឡូវគូតបងចង់បាយខ្ទិចអស់ហើយប៉ាមែនទេអញ្ចឹងខ្ញុំមិនតិចមើលអេមិនបាច់ទេមិនបាច់មើលទេមិនបាច់មើលទេអីមិនក៏ហើមខ្លាំងម្ល៉េះហើគេមិនក៏ធ្វើបែបនេះត្រូវហើយដូចហួហេតុណាស់នោះអាមិនក៏តែកភ្លាមបងទៀតហើយមកពីរូបបងសង្ហាពេតើធ្វើឲ្យស្រីស្រីតាមឆ្លាញ់បងបែបនេះអាជួយផងមិនកើតទេខ្ញុំទៅមើលនាងសិនណាខ្លាចណាស់ខ្លាចស្អីដែរគឺអាមួយនេះហេនាងអីហេក្រៃអូនឯងជាវរៈនារីក្នុងពិភពគុណណាមិនក៏ខ្លាចល្អិតមួយនេះតែខ្ញុំខ្លាចសត្វហ្នឹងណាបានចាំបងចាត់ការវាឲ្យអាមួយហ្នឹងហេបងអាចធ្វើទៅរួចណាអាចឆាប់ឡើងមិនស្មានថាយើងមានសំណាំឡើងអាចឆាប់ឡើងមកបំរើនារីខ្លាហានឆាប់ឡើងហេអូឆ្លាប់បងបងឯងនេះចាំជាល្ងងមែនយើងវេទនីមែនទេសំបីតាសត្វក៏ធ្វើបាបយើងបាត់ដែរបងថំបាបអីទេអាខ្ញុំមកមើលខ្ញុំអីទេអីទេមិនទេខ្ញុំមិនទៀតហើយបងមើលនេះសិនបងនេះអីកុំតើអីមិនកើតទេបងវងថាបងដាច់វាតាំងទៅសិនហើយណែប្រជុំចាស់ជួយផងមានអីផងមានអីគឺជាអាយទៀតហើយលោកបងធំយើងវាស្រាប់រសាលោកបងឯណាលឿនយើងចាត់កាយឲ្យបានហិចលោកធំអាអាលោកធំបាសិមែនហិចហិចហាហាណាខ្ញុំមកវិញហើយអឺលំចាយ៉ាងម៉េចហើយដោះស្រាយបញ្ហានោះបានហើយនៅខ្ញុំមិនតอมបានថាលោកផងតើសិតអីមនុស្សមានសង្សារប្រមាណអ្នកដែរលោកប្រាប់ខ្ញុំត្រង់មើលលំចាឥឡូវនេះយើងគ្មានពេលនិយាយពីរឿងប្រុសស្រីទេសុយសៀនបានរកឃើញបញ្ហាធំមួយទៀតហើយតើលោកមានបញ្ហាស្អីទៀតហើយដំណឹងដែលលោកម្ចាស់មិនទាន់ស្លាប់នោះប្រកាសជាផ្សព្វផ្សាយពេញទាំងពិភពគុនទាំងមូលមនុស្សជាងអីគេប្រកាសជាមិនព្រមនឹងស្ងៀមទេម្យ៉ាងទៀតគេនឹងជ្រាបពេទ្យដែលលោកម្ចាស់មិនទាន់ជាគេនឹងមកសម្លាប់លោកម្ចាស់បើអញ្ចឹងគិតយ៉ាងម៉េចហាខ្ញុំឃើញមនុស្សនៅទីនេះមានច្រើនណាស់កំឡុងយប់ប៉ុណ្ណឹងទប់ទល់គេជាប់ទេហាលោកថាមើលមិនគ្រប់គ្រាន់ទេធ្វើបើលោកស្រីនឹងអ្នកប្រុសមានវិជ្ជាគុណខ្លាំងពូកែប៉ុន្តែមនុស្សតិចពេកម្យ៉ាងទៀតហើយរឿងស្អីដែរម្យ៉ាងទៀតលោកម្ចាស់ទី2សិនអីពូមិនប្រកាសជួយលោកឯណាមិនបានជាអញ្ចឹងក្រែកខ្ញុំជិះលបងធំគេហ៎ឃើញបងធំត្រូវគេមកសម្លាប់ហើយមិនជួយទៀតតើនេះជាគ្រោះសារស្អីដែរហាលោកម្ចាស់ទូយ៉ាងណាក៏ដោយមនុស្សក្នុងត្រកូលសិននិងបងប្អូនលោកទាំងពីរនាក់គឺបងប្អូនធွာលោកទូយ៉ាងណាក៏មិនអាចទប់ទល់ជាមួយពួកគេបានដែរខ្ញុំទៅវិញខ្ញុំធ្វើទៀតអេកុំអត់ទៅណាពួកយើងកំពុងរកវិធីដោះស្រាយតើមានស្អីគួរដោះស្រាយបានទៀតជាសម្បត្តិអមហបៈទាំង9ហើយឲ្យពួកគេនាំកម្លាំងមកកាន់ទីនេះដាក់បៃប្រយុទ្ធជាមួយនឹងបៈជីងអ៊ីដល់ពេលនោះលោកម្ចាស់អត់មានវិជាគុណមែនប៉ុន្តែអ្នកណាចាញ់អ្នកណាឈ្នះនោះនឹងមិនតន់ដឹងទេបើចាំមែនទៅល្អ
นี่ยนี่ตราปุกิธาปุกิมกาปิกชุ่มนะลูกไม่ปะซึ่งฉลองพอดไปกรุธนาเฮยไอ้เล็กบ้านตลับแต่จิ้งลิงวิ่งเก่งเจริญยิงเอาเต้าไปเปียซาปีกิการสำคัญเต้าประติจาร์ตั้งปียุ่งยังไม่ได้กาปิลึกมุนประติจังช่วยลูกไม่จัดสินล้อหันแต่งดับรมใบยิงเตร่เกสำหรับไอ้พวกยังบัดบังกำลังจันนะปิดไอจุกุนจีนมินปิดไอกาตรีนะปะซึ่งลิงมันไอตะตุลกิการสำคัญอย่างนี้บานตีอัตมาโยธากุตตั้งสมาธิก็มรวนกิการมนุลุกไอโลจีนปรามรอยชนามเฮยปะซาลินยืนกือเชื่อกระปูลปะแต่มวยกุดในขนมไปพบกุนใต้ไอเลยนี่มนุษย์ของปะซาลินกันแต่เตยเตยเตยจงนายไอกำลังวิ่งก็เรียวโรยเข้าไปเลือกมุ่งฉายนะปะจินอีทเวบ้าไปพบกุนยังมันไอทเวไอเก็บบานมันไอกาเปียครูนไอบานบันดอยอ้อยไปพบกุนจังมูลตัวตัวในกรดน่ะบ้านไอ้ไอ้เลยนี่เมย์ปะเมย์ก้าก็เตะขนมปีพบกุลก็ตัวตัวในกรดน่ะได้โดยฉะนั้นเยื่อมันไอ้โชว์ออกได้เมื่อจะได้ขาดไม่ยามติดมนุษย์ของปะยังเช่นไปทีนี้ต่างมีนมุกหมอดไอ้ตะจุ่มเนี่ยไปพบกุลนี่คือเชิงมือได้กู้ไอ้เยื่อขมาเอี้ยมอมพดเนี่ยก็นิยมจะไปจะใส่จมอกถ้าวัดสาวลินยืมก็เชื่อวัดดอกกำสะบำพดสัจบอกมีนพุทธกาตรนไอ้เลิกขมินันอาจัดกาแต่ยังกูทุกยังไม่เจอเรื่องนี้มีนแต่อาธรรมดักน้อมกับพูดจังไอ้จังบุญเนี่ยจัดการในเรื่องนี้เติบบังพวกยมจุกเนี่ยเอาให้จุกมาเอ็ดหลงชับเรียบจ้องเรียบเตยใช้นำหน้าแต่ใจลิ้นลงไปปะแต่สำนักทอมน่ะหล่อยังกูจะตกมือไอ้เนื้อได้เต้กาเปี้ยสำนักทอมบานกาใส่เต้เราบ้องทอมยืนมองไปหล่อยังมาสู้สู้ตุ๊กปุ๋ยยืนแต่ยืมมันนึกสมานทางปะจริงเองตามสำนักเราบ้องทอมยืนให้มันนึกเอาเรื่องนี้ยืมพุทธจะชี้จับนะบ่าวสันเชี่ยเราบ้องทอมเราบ่าวยืมมีเรื่องไอ้การล้างตาเช่นอีไทยอย่างนี้ตาเล็กแต่ตัวโตอย่างไม่เต้ปะระบายยิงปะการชอบนักสัจทูสกอตจะมาเป็นผมก้นตัวจะไม่กระดังยิงเทิดกาเปียสวัสดิ์เพียบลงไปปะยิงมันเอาไปถ้วยตาแต่ปวดจัดเวทีได้ฆ่าเทิดกาเปียรูปก่อนในบ้านละอ่อนนะใช้นำนาแต่จริงลิงเพิ่มปุ๋ยนั่งแต่ยังใช้พิเศษดิลูกมีปะประกอบจะมีวิธีโอสมลุกมิประสบจุกยังลิทัศน์อิมันบานพญาสมบัติเตปะแตงประบุนไอ้ที่จบจมขึ้นน้อยจริงลิงปะลองวานนั่งจริงอีพวกแกประกาศจิตตอดทินกินนั่งไทยยึงนั่งจักก้าครุษาตะโกสันหันในหายกินจังไปจุดจมื้อนั่งยึงยิ่งปลื้มบารมแต่สันอิมันมันได้ปนนกรบุรบวีมันต้อนเชื่อสรบุญบ่มีนักกะยินไว้สมรกวิตามดงเนื้อแดงนุ่นสอลมันเอกอ้อยยืนติเนื้อสิงห์ปะทอมเตียงประบุนมันเหม็นจะปะทอมดาติปุกเกตต์ดอจิงลิงปรากฏจะบ้านปรุงปริบบ่ยังตะตีนุ่นเตียงออกคณีปรากฏจะเหม็นกรุธนักดูฉันให้ปุกยังมันเตรียมประเฮบันติลงไปปะมันในทางเอาแต่ยังสำเร็จจัดจังทั่วไว้กับบ้านสำเร็จได้ยังตกอ้อยปุกอาลงงอ่อนเนื้อตีนุ่นบ้านมือไข่จบขนมรยะเป้มวยไข่ยังเชื่อท้าผู้เวียประกอบจิตใบบักดอเป็นหนุ่มยังน้อมขณีขณีสำรกโจ้แต่มันโดดรุยหายกมติดผู้เวียจอดลงจากเอาจังนะเถื่อปนหนึ่งนำมันต้อนกรุบกรอนติฟันฟอนจ้าลงไปปะยังชักน้อมจึงให้มาเพยเนี่ยเติมองกอบครุ่นในจิงหลิงเสบเมื่อสพิบกาบะมินตรองน้ำมันสูบฉับเอาดมน้ำมันยังพลิบนิ่งจุลเลนจ้าจำนายใบกรมตีนฉับทัวดำน้าตื้อเจียงไปพวกไอ้เต้แต่วักหัดแตงยุบตั้งทั้งไงตัวยันห้ากระดอย
มันเตือนฉันได้ขาดบ้านนั่นนะปุ้นนี่จะไปเล็กไปนะนะเรามาจ้าเรามาจ้าเจ้ามาจ้าไปพบคนไปมาแต่รถบุตรงบัตรกาจองจำกันได้แต่เรามาจ้าแต่จะไปเจอคนคลาสนั่งไงปุ้นนี่จะขยำหัดยุติศาสตร์เลยนั่งไงเตยเป็นจริงจังเหม็นกาประโยชน์ขณีทวายบัจจิมันพอดปนแต่บัจจิวิจิคนคลาสเรื่องนี้ขมิ้นกูอภัยดีปนแต่กิจหัดคุณปอบบะคลังนั่นนะขมิ้นไอปิบะตีขย้ำหนกบางเซียวเซียนอายุได้ประมาณใบไอเรียนใจหายจำนายลงมาจ้าประกาศจะขมิ้นไปห้าเอ๊ะมันไหนฮะฮะจำมือจะบ้างไหมน้อเฮ้เฮ้เฮ้ใครไหนใครยังใส่ได้ขย้ำมือมันเยอะเลยมันเท่าบังหัดกี่ระเบียบนิติเน่บ่าวเจ้ามาหัดกี่จีนบงเตอร์หัดพี่จมโฮสันเฮ้ยเฮ้ยโดยจากแม่ผมบ้าซะโดยจะช่วยจับแต้มบอดจึงจังจับจนทั่วมือเฮ้ยห้าโลช่วยบ้านพี่เยี่ยมก้มกบรอยซะลูกกุมลิงไซน์นะเอาช่วยพี่เยี่ยมไหมมุกจีนยอดอายอดจึงสลับพรุ่งคันตัวจีนยอดเจ้าเนี่ยน่ากระดอยเราจะคำอัดหมดเราไม่กล้าซื้อเราจำตรอยตีนั่งไงดอดตรอยตีมินไอ้มันตรอยเราไม่จ้ากว่ามันจ้องหันไปจีกนตีกรันแต่ถวายกี่เมินตาวิเคราะห์คณีนะนั่นไงเขาคณีถวายบอกเขาคณีมินแต่ยังกูทุยมันมาตามช้ำยืนยังกูแต่บังคับปีนิสเนตได้ทั้งไอ้กลายมาสั่นจีมีหนึ่งไอ้กัดละกรันแต่กวีได้กวีจึงกัดถวายไอ้พวกกี่ไพ่คลายได้ยศพร้อมโลจับมือยืนนะเฮ้ยจ้าเฮ้ยจ้าเฮ้ยจ้าสับน้องมือน้องเฮ้ยฮะเฮ้ยจ้าเฮ้ยเฮ้ยจ้าเฮ้ยอ่ะฮู้ฮะลงมาจ้าลูกกระปุกใบกาหรือกระจับแมมใบไอ้ยามึงเสียฟังไม่ก็ไอ้ละงงมาเลยนะถึงออกนี่ทัวร์ไอ้นั่งไงคอมเมนต์ไอ้ตีคอมเมนต์ไอ้ตีเมียนไอ้ติบ้องปลาบ้องยกกับบัตรเชิญนิ้งยกมาทัวร์ไอ้ได้อ๋อน่ะไอ้ย้อยโอนสำลันมีเรื่องไอ้บ้องสำลันระบบขนมบ้องจีเอาให้ปนตายกำลังเทียบบ้องบัตรบ้องถึงสร้างตามเปิดเนื้อหาไปเจียกลตัวจีระบบทุนอย่างน่ากระด้างก็เหมือนกวดบัตรบ้องกำลังเทียบออกติตาเรื่องนี้พยายามไม่คลายหืมนั่งไงหาได้ไหนลูกชายเราไม่จ้างปัจจิตาเราบุกงอนเมนตาปัดนู้เราไม่จ้างสลับปัตตาไฮปัตตาเราไม่จ้างมันบ้านช่วยสังเคราะห์ชีวิตก่อนกวาดบ้านในเย่ท่าเราบุกเราไม่จ้างบ้านสันจีมันปัดถอยตีนู้ประกาศเจี๊ยมันอาช่วยสังเคราะห์บ้านตีหาในหายกวาดพระบิดเทรมเลียยุติซาทว่าไอเราไม่จ้างบ้านบังกำลังเทียบเจี๊ยมันรวยแค่บ้านสังเคราะห์จิกรายเรมเลียยุติซาขย่มเลือดท่าไปจีเป็ดนี่บัดบังตาอยู่นะฮะตายมันอัศมันทารกรูไม่ไอรินเจ้าไปจีเป็ดอย่างนี้ซะจังลูกรูไม่มันช่วยบังเพราะไอเมียกำลังเทียนลังไว้ดีลูกรูไม่ก็สลับอัตหายจังบ้านในท่าบังเพราะเป็นนี่ใครจะเกี่ยมมนุษย์บ้านกาตาหายก็หอบปวกเก๋ด้วยจีเงยนะเอ๋ก็มาออกไปเนี่ยเสียจำนวนฉลาดนะบางยังประหารหรือนี่ประกาศจะไปกันอะไรก็มีโอกาสเป็นใหญ่ปรับหนึ่งเต้ชุ่มยิ่งจันฮัตติดไอ้ยศจึงจะมาตุ่นเมื่อตาหูตาโชว์เล่นจอมจอมเฮ้ยสลับนะนะกันนะบ้องเราขย่มยศขับบ้องอะไรนี่กูอาสลายนะปีมนบ้องเอกอาองอาคลาฮังหายจังสำหรับมนุพังตายเลยบ้องบัดบ้องวิจิกรอ้ายมาไอ้ทัวเอกบ้านปัจจิกูอาสลายแมนขย่มขนาดอย่างบ้องคลังนะกลมมาอย่างตีบเนี่ยแต่แปลกบ้องเถื่อบาปน้องอะไรนี่
ai sang sắc man vĩnh hằng. Bị muốn bao thuộc bao khi nhập bạc nát khá. Ở thế, chú không biết chân thế, không biết thế. À lại khi thuộc bạc bao quên mặt đó. À. Giang mấy, vì chiếc cột bạc bóng. Sẽ xây cái lấy cạt đây mẹ tí. À, cạt cái này chừng chúng tôi nói hơi, Mama, chẳng chung chui. Giang mấy, bạn thu tí. Bạn thu ấy, ọc con ơi. Mời chân. Vậy dạng này ta miền ấy mà lọt ta. Mày khí nè, chả làm chiếc này cho mùi khí nè. Ông bất chí nạc bóng nè. Hai mặt đang thạp bóng nè tì nà tiệt phong. Hai ạc nè, bóng trông tình này sẽ nghiêm lọt chiếc. Giờ lọt trông vai chân bóng ạch mạng. Tại nà cũng rụt nè. Hả? Nè. Tại khi mặt nà chân vai bóng bạ chân bóng tì. Khi mặt nà khuê cổ phần ạch bóng ạch chanh mà. Mặt ai mà sợi sợi bà đẹp đá. Cũng thôi chân này. Hai nà khuê bệ đông bóng chanh mà tì. Nhưng mà đã khăn ông bỏ ập môi. Mà lẹ tao khăn ông làm trông khá nhau. Cục thôi chân, cục thôi chân. Bóng xâm lạnh. Rục riêng bóng của ai ôn là đặt khăn ná. À lại ní. Bóng đôi chỉ sạch cho bà môi. Mà thằng ngày ôn ọc bóng. Thằng nông bóng. Bày bóng. Mà nói bày khăn nha tì. Về thằng ngày cả đây. Ôn được bọc lạc ạch bóng. Về nà tà chế. Ôn được chui cùng đại bạc chân ạch bóng. Giang mạch đáy. Sẽ rục luôn tệ bóng xâm lạnh. Mà nếu mình chạm đến chân tế, chân quay chân rút đâu sẽ làm ai. Ây da. Sạch băng xót cho dàng ní. Cô chỉ xạ xong đừng ơn nè. Nó khơi dậy thế đấy. Rụt riêng đôi chị bê ní. Cứ chỉ ca lỡ. Tại bà xanh chìm nụ ba chị yên mặt đó. Tăng xùm lạp bông nấu. Cái gì mày tăng? Bất chí bị bạ hai. Chúng cũng đang thua cho mày tăng. Mình đã chăm sạp bà nó tí. Bông xâm lạnh. Bông bất chí của anh đã khăn nè. Ông mà đang chất bị bông tí. Bông của ai xâm lạnh nè. Mà thôi đấy, sao ý gọi bà bà đấy, ọt đi. Các bị lợt môn. Vì chia con rồi bọc nhóm, mà đã vô chi nạ bọn mên. Tại lại ní. Ôn khăn chuyện bọn ta tiết. Rình chạy chứ. Ôn nông anh cho cầm lăng thiệt ôn, ta ai bọn. Giang hỏi năng, bọn ai vô ta cà biết luôn bàn. Nếu ai cho cầm lăng thiệt ở trong bàn này. Nẹ nó tới hai chim bàn tí. Tại bóng xâm nàng là ớ, bán chôm nâng ớn, cứ bỏ cách chị bán hay. Ta, hãy đạch đây. Ây da, ai cứ chạp khách mà lấy. Cô rồi bỏ ớn chị bày xay phân ông ta cờ bằng cách vì chị con cầm lăng thiệt mối. Sẽ lộng cho cầm lăng thiệt nẹ đặt tay cậu bán. Bên chênh cầm lăng thiệt rồi bỏ khốn. Bên chênh ta ai nẹ đặt tay vĩnh cậu bán đây. Vì môn ớn sẽ lộng cho cầm lăng thiệt bóng cậu bán tay. Chẳng bán này thả. Bọn ai này khôi nè. Mang coi cho tay. ហើយមកឃើញមកសៀវភៅមហាវិជ្ជាគុណអញ្ចឹងពីម្សិលមិញយើងធ្វើអបគេពេញមួយថ្ងៃតាមើលថ្ងៃនេះគេមានមកទីគេហាត់វិជ្ជាគុណអានពេកគ្រាន់តែហាត់ថ្ងៃដល់បងប៉ុណ្ណឹងវាគ្រប់គ្រាន់សម្រាប់គេមួយឆ្នាំទៅហើយប៉ុន្មានហើយអរុនសុស្ដីអ្នកទាំងអស់គ្នាហាត់វិជ្ជាគុណទីហើយមែនទេចាំមកផ្លែបគឺថាមិនយកប្រមាណទេណាលោកម្ចាស់កុំអី ຕ້ອງຖ້ອນໃນຢ່າງໃຫ້ນັກກະປີ 100 ນິດໄດ້ແມ່ນເດຍັງໄມ້ໄດ້ຄືໃຫ້ໃນຫະກໍາກັດອ້ອຍ
យ៉ាងម៉េចដែរស្មាប់ដល់មិនទេពីម្សិលមិញហាត់ស្និទ្ធកំបិតសោះថ្ងៃនេះស្រាប់តែមានកម្លាំងធៀបតាមមកពីហេតុអីដែរពីព្រោះថាលោកម្ចាស់អ្នកស្រីអញ្ជើញលោកម្ចាស់មានកៃអ្នកស្រីកំពុងតបាវប្រជុំសុំអញ្ជើញប្រជុំសុនសិសានឯងកុំកេងកាមពេកនេះគឺជាផ្ទះតកូលសិនមិនមែនជាបាក់របស់ឯងទេឯងត្រូវដឹងពីឋានៈខ្លួនផងប្អូនទី2មិនអាចធ្វើអញ្ចឹងបានទេលោកសិនគឺជាភ្នាក់របស់យើងភ្នាក់ស្អីទោះជាវាលុតជង្គង់ក៏ខ្ញុំមិនខ្វល់នឹងវាដែរសិននេះហ្វូឯងកុំហួសហេតុពេកបើកុំតែយើងយល់ដល់របស់ធំឯងយើងមកជាយ៉ាងម៉េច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 ឈប់ឈ្លោះនេះតង្គុយតាមកន្លែងរៀងខ្លួនបងប្រុសបងមកហើយអីពួកយើងចង់ចាំបណ្ដាប្រជុំហើយចូលមកលំចាស៊ុំជឿគីស្រុកធ្វើសំជិមេប៉ាំអត្រូវហើយជុំគ្នាផងហើយមកមកមកផឹកតែសិនកុំឆ្លុះគ្នាអីផឹកតែសិនបងប្រើចាក់ស្អីគេលឹកស្នាដើម្បីដកសិតកងតោចំណាយបងវិញគឺផឹកតែដើម្បីផឹកតែមែនទេមែនហើយខឹងច្រើនពេកបាត់ប្រយោជន៍អីទៅនោះមិនមែនទេលបងធំបូនប្រុសលបងឯងនេះគ្រូហាត់ពេកហើយឯថ្មិចចាក់ចុះយ៉ាងម៉េចអេបានបានហើយអង្គុយចុះអង្គុយចុះបងទី3អង្គុយចុះនេះបងទី3អ่ะបើតាមបងយល់បងថាបងឯងដូចជាប្រកាន់គេពេកហើយឲ្យតែគេចូលមកខាងក្នុងឯងប្រកាសជាស្បីឲ្យគេចំណែកឯអ្នកបំរើឯងទុកដាក់ដូចជាសត្វឆ្កែអញ្ចឹងអ្នកបំរើគេក៏ជាមនុស្សដូចយើងដែរយើងក៏ព្រោះតែគេគ្មានប្រាក់ហើយគ្មានអំណាចនោះយើងក៏តាំងធ្វើបាបគេតាមតម្ពើចិត្តយើងធ្វើអញ្ចឹងគឺមិនត្រូវទេណាណាឲ្យយល់ទេលោកបងធំលោកបងនិយាយអញ្ចឹងមានន័យថាម៉េចមនុស្សយើងកើតមកតែមានសិទ្ធិស្មើគ្នាយើងគួរតែមានចិត្តមេត្តាដល់គេផងកុំអាងថាខ្លួនឯងជាអ្នកមានប្រាក់មានអំណាចហើយចេះតែដើរមើលងាយគេតែប្រេះតែប្រាស់នោះយើងមិនត្រូវធ្វើបាបមនុស្សនៅក្នុងហាងបាយទេព្រោះអីពួកគេក៏ជាមនុស្សដែរណាជាពិសេសគឺចង្ភៅហើយនឹងអ្នករត់តុកបើសិនជាធ្វើឲ្យគេមិនសប្បាយចិត្តគេស្ដោះទឹកមាត់ដាក់ចានមកហូបរបស់យើងភ្លាមរួចហើយគេយកមកឲ្យយើងតែយើងញ៉ាំយ៉ាងម៉េចទៅហ៎ចុះបើគេនំដាក់ថែមទៀតនោះក៏បានន័យថាគេនៅកន្លែងងងឹតពួកយើងនៅកន្លែងភ្លឺយើងមិនឈ្នះគេទេលបងនិយាយនេះមានន័យថាមិនដែរខ្ញុំដូចជាមិនយល់សោះនេះក្រាន់តែប៉ុណ្ណឹងក៏ស្ដាប់មិនយល់ដែរគឺបានន័យថាកុំមើងាយគេពេករឿងនេះខ្ញុំយល់ហើយប៉ុន្តែខ្ញុំចង់ដឹងថាឥឡូវនេះគាត់ចង់មានន័យថាម៉េចហើយបើអញ្ចឹងចំនួននេះកើតឡើងរួចហើយចុះឯងវិញឯងនៅមានបញ្ហាស្អីទេអោះលបងខ្ញុំចង់និយាយច្រើនទេខ្ញុំចង់សួរបងវិជ្ជាគុណបងសោះប្រមាណតាមស្មាននៅសល់បន្តិចតូចដែរពិតមែនទេតាមខ្ញុំយល់សំបីតែបន្តិចក៏មិនសល់ទៀតដែរអូនទី2ពីភាសារឿងនេះធ្វើអីនៅនឹងឈីងតាមខ្ញុំមើលរឿងនេះអត់តាក់ទងនឹងនាងទេណាបងអូនទី2បងចង់ធ្វើអីហ្នឹងមិនមកឆ្លើយជាមួយគេគ្រប់គ្នាអញ្ចឹងណាបងក្រែងឲ្យខ្ញុំមកទីនេះប្រជុំដើម្បីរឿងជប់អាចទទួលជាមួយប៉ាឈីងអីមែនទេហ៎ខ្ញុំគ្រាន់តែចង់សួរលបងតើអសវិជ្ជាគុណប្រមាណទៀតតើខ្ញុំអាចតំណាងតកូលសិនចេញទៅប្រយុទ្ធជាមួយពួកគេទេអ្នកដែលអាចតំណាងគ្រួសារសិនបានមិនមែនសម្រាប់ទៅលើចេះវិជ្ជាគុណឬអត់ទេនេះបានន័យថាម៉េចតកូលសិនយើងដែលមានវិជ្ជាគុណខ្លាំងពូកែមានគេឈ្មោះល្បីល្បាញគឺដោយសារដូនតាខំប្រឹងប្រែងប្រយុទ្ធជាពិសេសគឺការជួបជុំគ្នានៅជីងលីងឥឡូវនេះយើងចង់ទទួលជាមួយប៉ាឈីងអ៊ីកុំឲ្យអង្គលោកគ្រួសារយើងប៉ុន្តែបើអ្នកដឹកនាំមិនជាវិជ្ជាគុណរឿងនេះវាផ្សាយចេញទៅតើពួកគេនឹងសាចំអយយើងយ៉ាងម៉េចខ្លះត្រូវហើយគេប្រកាសចេះសាយយើងប្រកាសចេះសាយយើងប្អូនទី2បងប្រុសរបស់ឯងនៅក្នុងពិភពគុណមិនមែនមានគេឈ្មោះដូចសាមានវិជ្ជាគុណទេមហាបកទាំង9ធ្វើដំណើរមកជិងលិងលើកនេះគឺព្រោះតែបងប្រុសរបស់ឯងកាន់សច្ចៈធម៌ជាង10ឆ្នាំមកខាងបានជាពួកគេគ្រប់គ្រងទាំងអស់គ្នាសច្ចៈធម៌មានអីល្អទេមួយថ្ងៃមួយថ្ងៃគាត់គិតតែបដាលេងមិនតែប៉ុណ្ណោះនំស្រីប្រេះផ្ដាស់ចូលផ្ទះទៀតបានហើយកុំនិយាយវែងឆ្ងាយទៀតទោះយ៉ាងណាក៏ដោយបងប្រុសរបស់ឯងធ្វើត្បិតតែគ្មានវិជ្ជាគុណដូចកាលពីមុនមែនប៉ុន្តែគេគឺជាអ្នកដឹកនាំគ្រួសារសិនដដែលមិនបានខ្ញុំជំទាស់គាត់តំណាងគ្រួសារសិនយ៉ាងម៉េចទៅបើសុំបីតមន់មួយគាត់មានសម្រាប់ផងគាត់ប្រកាសជាធ្វើដូនតាយ៉ាងម៉ាក់មុខខ្លាំងណាខ្លាំងធំយ៉ាងម៉េចណាចង់គម្រាមគេទាំងអស់គ្នា
Nè bóng, nè bóng mưa mưa. Ta cứ ở trong sạch tí. Ai da. Nè bóng, thôi tụi bắt tại bóng phải ăn chất bằng tay mên. Tại mà tụi đặt thân ăn bình nụ tí. Còn bà đàn ta. Là bóng thâm, là bóng chưa men ấy. Trời ơi, mình vui tí, đặt chắc. Mình vui bộ màn tí, mới tới 2 chân mặt 2 phí, đôi đồng với nhá. Ây chá, bóng bóng là bóng đã cười xóm nóng, à lớn lên rất tập bạch á. Mà tao mới chưa phía xa bị ca nghe được bao nhiêu vinh tớ, hả? Mẹ bạn theo vùng buôn mặt đó. Vì chưa con lục mẹ bạn, ba mặt đôi đam lục tí. Hây, con mặt ai tục tôi chứ mùi bạn chuyện anh bán lăng. Mình đài lấy. Hả, nên cái tầm mơ. Miếng cái xong miếng là bóng tí bí, bóng tên là bóng thông rộng này khá nhiệt. Miếng là ấy đầy dân trời khai chân xì diện. Đãi cho mẹ bạn chân ý nó. Bà ông tị bay, cận nghĩ đây chừng nghĩ bậy hai. Dân tự bay nịa đồn khá con mặt ai smile nâng con trai chân xì diện bán đăng. Chúng mình đang thay nè tỏ khá nhiệm gì đấy. Tại chúng trong đằng thả, hãy đấy còn nét tỏa khả nét trong sầm lập khả nét tự vinh tầm bọn chứ. Bà xin chụp bại chị y màu mền, vui dưới nhà hội nà, có anh chơi kia nhằm tay đây, chậm này chung vinh. Chúng đang thua một hốc chẳng chẳng, ôi phúc kinh cùi cho chạy nên lên giang xa bái bẩm phốt. Hãy bà bì môn, giúp bạn thua vầy khó thua mình trầm trời, nhưng cuối ta chạy chạy nên cái sầm rùa làng bình, đó bê nó bà có thể chọc rừng ấy. Ôi thì họ được chị, bà thay nhằm tay bài phết, nhưng bà thôi một lần tình tử. Hãy bà sạch nó bà sạch phết, giữ nó thêm bì mong tới tới, vì bà có thể ở bà nhà ấy. Nhà mạch đấy, anh chẳng mình trời. Đại khát trời ta xâm lập cái này vậy. Ê, là bóng thông à. Bị môn bóng tay ta mình cũng được khăn bằng cặp khăn. Xâm lập 3 chính y. Hát đấy bên đi bóng khai chứ một lúc đầy cuối ở xâm lại dần đi tờ vinh. Ê, cô ấy chẳng ngọt mến. Bóng cầm lệch khá. Bóng cứ chứ cầm bún đã khăn bằng cái này. Bà xin chân đại cô này dùng tiền ổn xa đá lưu bóng này dễ biến chân kết bà con chứ xài dạ mọt hay. Hai thay là bóng chứ một lọc sẽ tiệt phong. Bóng thì bày, ní chứ chẩm nơi mới ai ban cho cái bát cắt cái ba bộ cái sập ai thưa mình chắc chưa được vậy đại yêu tha hô hai bị thế hả là bóng thom à một mấy trong trong thai là bóng tê có phần tay bắt chân ấy đang chơi hô hai bị ai đang nghĩ sai thế thêm cả thế lại thom lại giống phôi hả mấy tê đang nghĩ sai thế mong tốt chứ giờ mấy đây rồi cho đi chỉ say tam bát là bóng thom công sầm lọc cho mấy là bóng thom là bóng thom chưa sao phải tô sao phải tô trong phôi là bóng thom ngày cài trong trong thôi chẳng tiền đây ngày cài trong chọc sầm lọc mà nó tập ra tiền đây là bóng lượn lên tô trong phong tơ trong chọc thôi chẳng tiền đây trong chọc thôi chẳng tiền đây là bóng thom công sầm lọc cho mấy là bóng thom bị chết kiến bị pru này cứ chỉ phạt bằng chia thì phục con chẳng mù wow anh ấy mới bị giỏi nào ta bắt cá chim em bị giỏi អ្នកពិភពគុនទាំងអស់គេគ្រប់ផ្លាក់បញ្ជីនេះណាផ្លាក់បញ្ជីនេះធ្វើយ៉ាងណាទុកឲ្យបានល្អណាកុំឲ្យធ្លាក់ក្នុងដៃលោកមេការស៊ីស្ដាប់បានទេខ្ញុំដឹងកុំធ្វើបាបដាក់ប្រុសទី3អីខ្ញុំដឹងខ្ញុំខ្លាចគ្រានមានប្រយោជន៍ដល់អភ័យទោសខ្ញុំបងទី3បងទី3ថ្ងៃក្រោយឯងកុំដាច់សម្លាប់មនុស្សប្រទេសប្រាសទៀតណាមិនហ៊ានទេមិនហ៊ានទេមិនហ៊ានទៀតទេមិនហ៊ានទេស្បត់ហើយពួកគេអាចសម្លាប់ឯងបានប៉ុន្តែឯងមិនអាចសម្លាប់គេបានទេបងអីមិនកាត់ទេរបងធំមិនអាចធ្វើចឹងបានទេយ៉ាម៉េចអែមស្ដាប់តាមយើងហ៎អូអូអូទុំជីទុំជីល្អណាស់តោះតែអញ្ចឹងទៅហៅថាបងប្អូនមកត្រឡះរបងធំថ្ងៃក្រោយកុំយកផ្លាមជីមកសម្លាប់ខ្ញុំទៀតខ្ញុំខ្លាចណាស់យើងមិនចេះសម្លាប់នៅតែប្រាសទេយើងមិនយកវាមកប្រាសទេបានហើយការប្រជុំថ្ងៃនេះចាប់ត្រឹមនឹងចុះបាត់ប្រជុំអីការប្រជុំថ្ងៃនេះមិនខ្លាយទៅជាការប្រជុំអត់ន័យទៅហើយលោកបងធំកូនណាធ្វើបាបខ្ញុំចឹងសោះអ្នកបងមិនសៃកាទិញវៃហោមាកៅយ៉ាងសឹងសេងសើមហើយមិនសៃកាគេតយោជិងយ៉ាង终身挽手共此生问世间情为何吗
有情人，孤单只影过一身。月和分，原是水中人鱼，情未到，始终心不透。爱恨，原是早注定。食是缘还是债，梦花开纵难遇，此情不再叹奈何。ពិតជាសមត្ថាផ្លាតនេះមានប្រយោជន៍មែនណោះពិតជាអស្ចារ្យមែនរហូតដល់ពេលនេះទើបខ្ញុំស្គាល់រសជាតិម្ចាស់ពិភពគុណណែថ្ងៃនេះម្ចាស់ពិភពគុណខ្ញុំតើគ្រាន់បើទេនៅឆ្ងាយណាស់ត្រូវខំរៀនសូត្រទៅទៀតនៅពេលប៉ធំធំទៅ4មកដល់ជើងលៀងឃើញរូបរាងឯងចឹងពួកគេប្រកាសជាសង្ស័យលោកមេកាសេនិយាយត្រង់ណាពីថ្ងៃនេះតើពួកខ្ញុំនឹងហាត់អ្នកប្រុសឲ្យទៅជាម្ចាស់ពិភពគុណមិនមែនទេដឹងឲ្យខ្ញុំហាត់ពជាគុណផងរៀនអសរផងមិនហត់ជាងធ្វើយ៉ាងភើទៅទៀតអីខ្ញុំទៅក្នុងសិនណាអូនសំឡាញ់មានការអីគ្មានទេអូនយកថាបងផ្លៃទេមើលបន្តិចមើលបងសំឡាញ់រឿងអញ្ចឹងបងកំសួរអូនអីប៉ុន្មានឆ្នាំមកនេះចំពោះកិច្ចការរបស់បងអូនដូចជាមិនសូវដឹងទេហើយក៏មិនចង់ដឹងថារបស់របស់បងប្រទះសច្ចធម៌ឬក៏ប្រុសរឿងអីដែរតែចំពោះអូនវិញគឺជាកម្មពីរពួកអញមកនេះខ្ញុំមានការចង់សួរចាជាប្តីប្រពន្ធគ្នាសោះមានកិច្ចចិត្តអាក្រក់ម្ល៉េះបងសំឡាញ់អីហ្វុងអីហ្វុងនៅថ្ងៃនេះអូនប្រាប់ជាគុណទេបញ្ចូលខ្លួនបងពិតអស្ចារ្យណាស់បងសុខសាន្តថែបន្តិចទៀតត្រៃកាយល្ងងណាស់ស្មានថាកំឡុងធៀបនេះអាចឲ្យគេតាមអំពើចិត្តបានអីកាលពីព្រឹកមិញកំឡុងធៀបខ្ញុំឲ្យទៅបងអស់លេងហើយបើបងត្រៃកាទៀតលុត្រាតែបងយល់ព្រមអេះលុត្រាយ៉ាងមិនដែរលុត្រាមានអ្នកផ្សេងបញ្ចូលកំឡុងធៀបតែឲ្យបងរួចហើយប្រាតាមវិធីខ្ញុំបញ្ចូលខ្លួនបងនឹងណាបងចឹងមែនគ្មានសេចក្ដីពិបាកទេគ្រាន់តែរាប់រូប2 3នាក់តែឲ្យពួកគេមកជួយបងទៅវាចប់បាត់ទៅហើយបងស្មានថាធ្វើអញ្ចឹងងាយណាស់ទៅឯងកំឡុងធៀបជាជីវិតទី2សម្រាប់អ្នកហាត់វិជ្ជាគុណរបស់យើងតាមានអ្នកណាសុខចិត្តបញ្ចូលកំឡុងធៀបរបស់ខ្លួនទៅឲ្យបងដូចជាខ្ញុំនោះខ្ញុំសុខចិត្តឲ្យជីវិតខ្ញុំទៅបងប៉ុន្តែបងវិញដូចជាមិនរវល់ខ្ញុំសោះហើយបងធ្វើនេះសមចំពោះខ្ញុំទេបងចឹងមែនបានន័យថាកំឡុងធៀបរបស់ខ្ញុំនោះគឺមកដូចពីដើមវិញទេគ្រាន់តែប្រើកម្លាំងធៀបតែគេបញ្ចូលឲ្យនោះវាមិនគ្រប់គ្រាន់ទេតោះតែខ្លួនឯងហាត់ផងទៀតល្អត្រូវហាត់ឯងតោះហាត់ដល់ពេលណាដែរហាត់ដល់ប៉ាជីងអ៊ីមកសម្រាប់តោះអស់ទើបបានហើយមិនចេះវិជ្ជាគុណជាបញ្ហាមួយគួរឲ្យឈឺក្បាលណាមកយ៉ាងទៀតស្ត្រីរបស់បងច្រើនផងបើសិនវាបរោបបងបងប្រកាសវិវត្តធំហើយមិនរួចខ្លួនទេស្ត្រីខ្ញុំចាំបានន័យថាខ្ញុំមានស្ត្រីច្រើនណាស់មែនទេមកកំសួរខ្លួនឯងផងបងជាអ្នកក្លាហានម្នាក់អ្នកក៏និយមជាច្រើនសម្រាប់មនុស្សហើយច្រើនក្អែកអាងទៀតផងអាយ៉ានៅក្នុងពិភពគុណគ្មានរឿងអីដែលថាគ្មានគំនុំនោះទេហេហេហេខ្ញុំឯងនេះក៏ជាស្ត្រីរបស់ខ្ញុំដែរមែនទេខ្ញុំឯងខ្ញុំជាសង្សារបងហើយតាណែក៏បងថ្ងៃនេះអីក៏រឹងខ្លាំងម្ល៉េះព្រោះខ្ញុំជាម្ចាស់ពិភពគុណណាសុំជើញបាទសុំជើញជួយបាទសុំជើញក្តៅណាស់ស្រស់ស្រស់ហើយប្រាំណាខែនេះលោកគាត់ដាច់មកលោកកុំអាលឯងចាំទៅតែជឿប្រាប់ប្រចាំខែមិញបងហើយទៅនឹងចាំលណាទៀតបាទលោកម្ចាស់សុំលោកពញាពេលឲ្យខ្ញុំខ្លះទៅពីពេលថ្ងៃនេះខ្ញុំលក់មិនដាច់សោះគ្មានប្រាក់ទេទីថាម៉េចបើសិនជាគេទាំងអស់គ្នាដូចជាឯងចឹងតើពួកយើងបានស្អីស៊ីនាំវាទៅបាទតែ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 
ลูกจ้าต้องแบกจมพิมพ์ไทยในตะลกปืนเลยแบกจมพิมพ์อุ้ยเปรี้ยสไอ้สลับตายงดงดเนี่ยถูกไหมไอ้เจ้าหน้าเตยชายเด็กขึ้นเตยตรงไอ้ดิกรอนท่าจิกกรอนสาสรกไม่กระเก่งกลางไหมยืมไอ้ปืนไอ้ทัวตามปืนจะตีไอ้เจ้าหน้าไหนยืมเจ้าดมรุดกับพงทัวกาไอ้เจ้าชื่อจ้าสไอ้ไปจัดยึดจับตัวสลาสรกนะดึกโน้มไปดึก